សួស្តីប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអញ្ញាធរអ៊ីរ៉ាក់ប្រមានបាត់ហ្គេម PUBG បន្តពីប្តីប្រពន្ធមួយគូលេងគ្នារឿងមិនព្រមឲ្យកញ្ចប់ឈាមធំឲ្យគ្នាចាឥឡូវនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រទេសអ៊ីរ៉ាក់អញ្ញាធរអ៊ីរ៉ាក់បានបង្ហាញការមិនសប្បាយចិត្តជុំវិញការងប់ងល់របស់ពលរដ្ឋខ្លួនក្នុងការលេងហ្គេម PUBG ក្រុមហេតុផលថាវាកំពុងធ្វើឲ្យពលរដ្ឋអ៊ីរ៉ាក់ត្រូវខ្ជះខ្ជាយពេលវេលាឥតប្រយោជន៍ PUBG សប្តាហ៍ថ្ងៃជាប់ឈ្មោះជាហ្គេមអនឡាញដ៏ពេញនិយមបំផុតទូទាំងពិភពលោកក្នុងនោះក៏មាននៅប្រទេសអ៊ីរ៉ាក់ផងដែរក្រោយពីលេចលឺដំណឹងកន្លងមកថាគូស្វាមីភរិយាមួយគូត្រូវបង្ខំចិត្តលែងលះគ្នាដោយសារតែខាងប្រពន្ធបដិសេធមិនព្រមឲ្យកញ្ចប់ឈាមឲ្យទៅប្តីរបស់នាងអំឡុងពេលលេងហ្គេម PUBG ផ្ទុយទៅវិញនាងបែរជាប្រគល់ឲ្យទៅអ្នកលេងផ្សេងឯទៀតដែលមិនស្គាល់គ្នាតាល់តែសោះបន្ទាប់ពីមានហេតុការណ៍បែបនេះកើតឡើងអាញាធរប្រទេសអ៊ីរ៉ាក់បានប្រមានបិទហ្គេម PUBG មួយនេះចោលតែម្ដងនៅក្នុងប្រទេសរបស់ខ្លួនចំណែកគណៈកម្មាធិការដឹកនាំការកំណត់ច្បាប់បានឲ្យដឹងថាយើងសម្រេចធ្វើការពិនិត្យលើហ្គេម PUBG ដែលជាទង្វើក្បត់នឹងសាសនាព្រោះវាកំពុងនាំឲ្យមនុស្សជាច្រើនមានភាពងប់ងល់និងត្រូវខ្ជះខ្ជាយពេលវេលាចាតកតងនឹងហ្គេម PUBG នេះបានធ្វើឲ្យស្វាមីភរិយាមួយគូត្រូវលេងលះគ្នានៅក្នុងប្រទេសអ៊ីរ៉ាក់ដោយសារតែក្នុងពេលលេងហ្គេមខាងប្រពន្ធមិនព្រមឲ្យឈាមកញ្ចប់ឈាមទៅខាងប្តីចាបែរជាឲ្យទៅអ្នកផ្សេងដែលមិនស្គាល់គ្នាធ្វើឲ្យមានការឆ្លុះប្រកែកទាស់មាត់គ្នាក៏ដល់ថ្នាក់លេងគ្នាតែម្ដងនេះដោយសារតែការលេងហ្គេម PUBG មួយនេះហើយបន្ទាប់ពីមានរឿងហេតុបែបនេះកើតឡើងធ្វើឲ្យអាញាធរអ៊ីរ៉ាក់មានការព្រួយបារម្ភចំពោះប្រជាជនខ្លួនដោយសារតែមានការងប់ងល់លេងនៅហ្គេម PUBG នេះច្រើនមែនទែនខាតពេលវេលាដើម្បីទៅធ្វើការរកស៊ីចាបែរជាអង្គុយលេងហ្គេមបែបនេះចាមិនថាតែនៅប្រទេសអ៊ីរ៉ាក់នោះទេពេលនេះប្រទេសកម្ពុជារបស់យើងមានការលេងហ្គេមនេះច្រើនគ្នាមែនទែនចាគឺថាទាំងក្មេងទាំងយុវវ័យក៏ដូចជាមនុស្សធំក្តីគឺចូលចិត្តលេងហ្គេមនេះខ្លាំងមែនទែនហើយក៏សង្ឃឹមថាបងប្អូនដែលចូលចិត្តលេងហ្គេមនេះសូមកុំយកពេលវេលាដែលជាការរៀនសូត្របែរជាឆ្លៀតលេងហ្គេមសូមលេងឲ្យមានពេលវេលាច្បាស់លាស់មិនមែនថាមិនឲ្យលេងនោះទេប៉ុន្តែក៏សូមសំណូមពរឲ្យលេងតែពេលទំនេរឬក៏តិចបំផុតតែប៉ុណ្ណោះយកពេលវេលារបស់ខ្លួនទៅធ្វើការរកស៊ីក៏ដូចជាសិក្សារៀនសូត្រគឺវាបានផលល្អជាងចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះក៏សូមអធិស្ឋានពីសំណាក់បងប្អូនទាំងអស់គ្នាបើសិនជាមានការលើសលួសនៅចំណុចណាមួយក៏សូមខន្តីអភ័យទោសផងដែរចា៎ហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា